ដារ៉ុនអាឈីឃើញដារ៉ុនអាឈីឃើញហើយឃើញហ៎ទៅដើរមើលមិនឃើញបងអាប៉ណ្ណាឈីរត់ឃើញទេដារ៉ុនអាឈីឃើញហើយចាំមើលអូមកមើលអត់មើលទេមកដើមនេះមកដើមនេះដារ៉ុនអាឈីឃើញមកមកដើមនេះអាយឡើងយោណាឈីរត់ឃើញដារ៉ុនឃើញម៉ងណែភៀមម៉ងភៀមណែព្រៃស្គៀមអត់ឲ្យមើលឲ្យកតទេដារ៉ុនឈីអូនមួយដារ៉ុនឈីនេះនេះត្រីគេគេឈីពួនដារ៉ុនហ៎នេះឃើញកូនឃើញកូនឈីពួនដារ៉ុនយោណាយោណារត់ឃើញដារ៉ុនឃើញតែមើលអត់ឲ្យមើលទេតែមើលពួនប្រាច់រត់ឃើញមិនដឹងដារ៉ុនឃើញសិនកាលសម័យប៉ាលេងពួនតាមព្រៃតែសម័យកូនឯងលេងពួនតាមយាយឯងដារោរងរួយឃើញរត់ឈីឃើញកំកំកំមើលកំលេងកំលេងឲ្យនឹងបងដារោកំមើលអត់ឲ្យយលេងដារោយលេងរត់ឃើញទេអេដារោឃើញអត់មានមកឃើញចឹងណាអាមងកំមើលស្ងៀមមកស្ងៀមតែចិត្តបង្កាយមើលមិនឃើញត្រាំរកឃើញចុកកកងហ្នឹងបងអាងែកកចុកកកងហ្នឹងមកចេញមកជិបកប្រត់ហ្នឹងដារោដារោស្រួលដារោស្រួលតែដារោនោះវាយតែរកមិនឃើញនោះតែដារោវាយឆ្កាឆ្កាយហ៎អរប៉ណ្ណេះរកមិនឃើញមើលមនុស្សលកឡែតប៉ាន់អានៃមនុស្សហើយមើលវាអត់មើលរត់ឃើញអត់ចេះកាយចេះរករត់តែមើលរឈីឃើញអត់មើលដាក់តាមវារកអត់បងណាស់ណាស់បងតោកឃើញឡើយហើយរកមនុស្សមិនឃើញមនុស្សប៉ាន់មើលឃើញមួយថ្ងៃហើយណែចុកចិបកមួយចិបកណារ៉ប់ណារ៉ប់ឃើញ